ប្រទេសថៃលើកជំទាស់នឹងការប្រើពាក្យគុណខ្មែរក្នុងព្រឹត្តិការណ៍ប្រកួតស៊ីហ្គេមនៅកម្ពុជានាឆ្នាំ2023នេះហើយលោកបាត់ចម្រើនក្នុងនាមអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមនៅកម្ពុជានៅព្រឹត្តិការណ៍ទី26ខែមករាឆ្នាំ2023បានបើកកិច្ចប្រជុំមួយដើម្បីបញ្ចូលពីការប្រើពាក្យគុណខ្មែរក្នុងវិញ្ញាសាប្រកួតគុណខ្មែរក្នុងព្រឹត្តិការណ៍ស៊ីហ្គេមនៅកម្ពុជា កិច្ចប្រជុំនេះមានការចូលរួមពីតំណាងសហព័ន្ធកីឡាក្បាច់គុណមកពីបណ្ដាប្រទេសសមាជិកចំនួន7ផ្សេងទៀតរួមមានថៃឡាវម៉ាឡេស៊ីមីយ៉ាន់ម៉ាឥណ្ឌូនេស៊ីហ្វីលីពីននិងវៀតណាមលោកវត្តចម្រើនបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានថាប្រទេសដែលមានក្បាច់គុណបុរាណដូចរៀបរាប់ខាងលើព្រមទាំងប្រទេសថៃសុទ្ធតែបានឯកភាពក្នុងការប្រើពាក្យថាគុណខ្មែរលោកវត្តចម្រើនបានគូបញ្ជាក់ថាយើងមិនបានប៉ះពាល់ដល់ក្បាច់គុណផ្ស
ដែលធ្វើគឺធ្វើក្នុងនាមជាម្ចាស់ផ្ទះដែលមានបុព្វសិទ្ធិក្នុងការបន្ថែមប្រភេទកីឡាអត្តសញ្ញាណជាតិដើម្បីជៀសវាងក្នុងការចម្រូងចម្រាសនេះក្នុងការប្រកួត ពាក់ព័ន្ធនឹងពាក្យគុណខ្មែរសម្រាប់ព្រឹត្តិការណ៍ស៊ីហ្គេមនោះគឺកម្ពុជាគ្រងនាមអមេរិកាកំណត់វិញ្ញាសាប្រកួតក្បាច់គុណដោយប្រើពាក្យគុណខ្មែរក្នុងការប្រកួតស៊ីហ្គេមនៅបណ្ដាប្រទេសផ្សេងៗទៀត លោកវត្តចម្រើនបានបង្ហាញសន្តិភាពនិយមថាសំណើនេះអាចនឹងមានការយល់ព្រមពីបណ្ដាប្រទេសជាសមាជិកកីឡាស៊ីហ្គេមនេះ